ទារកដែលមានអាការៈស្ករឈាមទាបហើយហូលីសេមៀជាអាការៈដែលកម្រិតស្ករនៅក្នុងឈាមទារកចុះបន្ថយជាសភាពមិនធម្មតាហើយមានគ្រោះថ្នាក់ដល់រាងកាយដោយប្រើកម្រិតស្ករនៅក្នុងឈាមចំនួន40មីលីក្រាមក្នុង1ដេស៊ីលីត្រជាខ្សែស្តង់ដារសម្រាប់វាយតម្លៃអាការៈនេះបណ្ដាលឲ្យខួរក្បាលខ្វះក្លូកូសមូលហេតុនៃអាការៈស្ករឈាមទាបចែកចេញជា4ក្រុម1មានការសន្សំហ្លីកូចិនតិច1.1 ទារកកើតមុនកំណត់មិនទាន់មានការសន្សំហ្លីកូចិនគ្រប់គ្រាន់បណ្ដាលឲ្យមានស្ករឈាមទាបក្នុងម៉ោងដំបូងបន្ទាប់ពីកំណើត1.2 ទារកដែលមានភាពតានតឹងក្នុងផ្ទៃពោះឬពេលកំណើតដូចជាករណីខ្វះអុកស៊ីសែន1.3 ករណីអត់បាយធ្វើឲ្យរាងកាយបន្តិចបង្កើតក្លូកូសបន្ថែម1.4 ជំងឺ Glycogen Storage Disease ជាជំងឺបញ្ចេញតាមបង្កើត2មានការបញ្ចេញអ៊ីនសូលុនច្រើន Hyperinsulinism 2.1 ទារកដែលកើតពីម្ដាយដែលមានជំងឺទឹកនោមផ្អែមមានហានិភ័យខ្ពស់ក្នុងការមានកម្រិតជាតិស្ករក្នុងឈាមទាបជាពិសេសក្នុងរយៈពេល1ទៅ6ម៉ោងដំបូងបន្ទាប់ពីកំណើតហើយរោគសញ្ញាអាចបន្តកើតមានជាច្រើនថ្ងៃបណ្ដាលមកពីកម្រិតអាំងស៊ុយលីនខ្ពស់ក្នុងឈាមនិងលំពែងតាំងពីមានផ្ទៃពោះ2.2 ថ្នាំមួយចំនួនដែលម្ដាយលេបមុនពេលសម្រាលអាចបន្ថយកម្រិតជាតិស្ករក្នុងឈាមរបស់ទារក3ការបង្កើតក្លូកូសបានតិចទារកដែលមានទម្ងន់ខ្វះជាមួយអាយុផ្ទៃពោះ4មូលហេតុផ្សេងដែលមិនបានដឹងច្បាស់សញ្ញានិងរោគសញ្ញាទារកកំពុងញ័រទារកឈប់ដកដង្ហើមប្រកាច់ក្នុងកុមារសីតុណ្ហភាពរាងកាយទាបចង្វាក់បេះដូងលោតញាប់ទារកសន្លប់ឈប់ដកដង្ហើមឬដកដង្ហើមញាប់យំតិចឬយំខ្លាំងសាច់ដុំរបស់ទារកខ្សោយការថែទាំនិងការពារទារកកើតពីម្ដាយដែលមានជំងឺទឹកនោមផ្អែមគួរថែទាំជាអាទិភាពខ្ពស់ព្រោះជារឿយជួបស្ថានភាពកាល់ស្យូមក្នុងឈាមទាបរួមគ្នានិងអាចមានអាសន្នផ្សេងដូច្នេះគួរតែពិនិត្យកម្រិតស្ករឈាមជាប្រចាំនៅពេលកើតក្នុងរយៈពេល1ទៅ2ម៉ោងដំបូងបន្ទាប់ពីនោះរៀងរាល់3ទៅ4ម៉ោងព្យាបាលដោយប្រើក្លូកូសរហូតដល់កម្រិតស្ករឈាមស្ថិតស្ថេរអស់ចំនួន2ដងជាប់គ្នាឬបញ្ចប់វគ្គហានិភ័យកម្រិតស្ករឈាមល្អបំផុត60ត្រេ90មីលីក្រាមក្នុង1ដេស៊ីលីត្រប្រសិនបើខួរក្បាលខ្វះក្លូកូសរយៈពេលយូរអាចបណ្ដាលឲ្យពិការភាពធ្ងន់ធ្ងរនិងថេរភាពការណែនាំឲ្យម្ដាយមួយផ្ដល់ការណែនាំអំពីការបំបៅកូនដោយទឹកដោះម្ដាយជាផ្លូវការនិងធានាថាទារកទទួលបានទឹកដោះគ្រប់គ្រាន់2វាត្រូវបានណែនាំឲ្យសង្កេតមើលរោគសញ្ញាមិនប្រក្រតីដូចជាទារកគេងមិនលក់ប្រកាច់ឬឈប់ដកដង្ហើម3វាត្រូវបានណែនាំឲ្យកត់ត្រាចលនាពោះវៀនរបស់ទារកដើម្បីវាយតម្លៃបរិមាណទឹកដោះគោដែលទារកទទួលបាននោមច្រើនជាង7ត្រេ8ដងក្នុងមួយថ្ងៃបន្ទាប់បង2ត្រេ3ដង4វាត្រូវបានណែនាំឲ្យអ្នកនាំកូនរបស់អ្នកទៅជួបគ្រូពេទ្យតាមកាលវិភាគ